ពិភពលោកប្រែពណ៌ខ្មៅទៅជាងងឹតឆ្លែកខ្ញុំស្រវាំងខួរក្បាលចាប់ដើមស្ពឹកខ្ញុំមិនព្រមទេប្រឈមភ្នែកដល់ព្រឹកព្រោះតែរឿងអស់នឹងទើបធ្វើឲ្យខ្ញុំគិតមើលទៅដូចជារញ៉េរញ៉ាខាងណាសង្គមមួយនេះយើងគួរខ្ជាក់ច្បាស់មានអ្នកខ្លះគេចង់ប្រក្រឡាស់ពីមនុស្សល្អបាច់ជាទៅធ្វើផ្ដេសផ្ដាសហ៊ានបាញ់ហ៊ានបោកទីតាំងសម្រាប់មនុស្សថាខ្ញុំហ៊ានទាំងអស់ខ្ញុំមិនខ្លាចអ្វីមានអាវុធនៅនឹងដៃខ្ញុំត្រូវតែប្រឡាយមិនថាអ្នកណាចូលមកត្រូវតែខ្សៃដោយសារដុល្លារធ្វើឲ្យមនុស្សហ៊ានធ្វើគ្រប់យ៉ាងព្រោះតែដុល្លារថាអ្នកណាក៏ចង់បានអេព្រោះតែគេមានលុយដុល្លារបានគេតាំងខ្លួនថាខ្លួនគេនឹងអស់ចាអេក្នុងខ្លួនគ្មានមួយរៀលចោលគេដៀលព្រោះតែគ្មានចំណេះវិជ្ជានៅផ្ទះស៊ីបាយជាមួយនឹងពងទាគ្មានទេលុយឡានមានតែភាពវេទនាខំប្រឹងតែដៃទៅទេរស់រាល់ថ្ងៃខ្ញុំគ្មានសល់អីទេកាត់មកជាតិនេះជីវិតខ្ញុំវាខុសគេអនាគតទៅលំហខ្ញុំមិនថិតទេដូចគេ